ចង់ណារៀបការស្ងំចិនថ្ងៃស្អែកបងកាសង្សារអើយអូនបានទឹកភ្នែកឈឺខ្លាំងមិនហ៊ានស្រែកឈឺពេកព្រោះស្អែកត្រូវបែកបងអាយយយយ ខាចម្រៀងមកបត់នេះបងអើយផ្ញើជូនបងប្រុសម្នាក់ដោយសំណូមពរពីបងស្រីម្នាក់អូយបើគាត់ស្ដាប់ឮនឹងគួរតែដឹងខ្លួនហើយបងអើយចាមិនធ្វើអញ្ចឹងអញ្ចឹងដឹងឯដឹងខាងស្រីគឺឈឺចាប់ខ្លាំងណាស់ណាបងឈឺខ្លាំងជាងឆ្កឹះតិចក្រាញនឹងទៀតដល់បងអើយហើយនិយាយពីថាជើងបងប្រុសខាងនេះវិញណាបងគាត់ថាអញ្ចេះទៅមុនអូនឯងមើលខំទិញឈុតកថៃអូនឯងមកឈុតហើយនឹងថាຕົកប្រើខ្លួនឯងមានណាអូនអើយភ្លេចនៅខេតណោះយកទៅខេតគាត់ថាខៃឡូទៅខេតទៅអីយូរអត់បានមកធ្វើអញ្ចឹងណាដល់ពេលទៅធ្វើនៅខេតមែនបងអើយភ្លេចកត្រៃនៅកន្លែងកែហ្នឹងមកដើមអញ្ចឹងទៅកត្រៃលោកកតជាក្រែងអាចจะពុះវែងយើងអញ្ចឹងណាចាហើយដោយដែលខ្ញុំបញ្ជាក់ប្រាប់ចឹងបងណាសម្រាប់បងបងណាចង់បានជាមួយនឹងឈុតកត្រៃធ្វើកញ្ចក់តខ្លួនណាបងឆាតចូលពេកទៅបងរៀបចំជូនបងមួយឈុតមួយឈុតមានឈុតតូចឈុតធំអញ្ចឹងទៅចាហើយសម្រាប់បងបងខ្លះដែលមានបញ្ហាផ្សិតកញ្ចក់កញ្ចក់ពុកផុយគ្រាន់អត់លូតលាស់ឬក៏ប្រភេទកញ្ចក់តាក់ស៊ីកញ្ចក់ដុំមកស្ដើងតុំតុំអីអញ្ចឹងណាបងល្បិចល្បអីអញ្ចឹងណាបងណាបងប្រើជាមួយនឹងសរោព្យាបាលកញ្ចក់នឹងទៅបងអើយបងមានបញ្ហាកញ្ចក់វាចូលទៅព្យាបាលតែបើសិនជាបងអត់មានបញ្ហាកញ្ចក់ទេគឺវាចូលទៅជួសជុលកាសិកាកញ្ចក់របស់បងឲ្យលូតលាស់ឲ្យរឹងមាំល្អទៀតណាបងអេមស្រីមែនតើណាបងចាហើយមកមើលជាមួយនឹងជើងយើងវិញបងអើយនេះអូយគាត់ថាឈឺណាស់អូននោះដូចរៀងទល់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 ផងវាចមើលឲ្យគាត់ដែរហ្នឹងណាវាមានទល់អីវាមានអ្វីចម្លែកនៅក្នុងហ្នឹងចាបានតែធ្វើឲ្យបងប្រុសតោះទល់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 អញ្ចឹងណាអូយចដិតបងអើយចាអត់អីទេបងចាឥឡូវចាប់ដើមគៀអង្គីឲ្យគាត់បន្ទីទៅសំរាអាកញ្ចក់កែមកែនឹងទីទៅគាត់ថាវាដុះមកគៀបសាច់គៀបអីអញ្ចឹងណាធ្វើឲ្យគាត់ឈឺព្រោះគាត់ថាពាក់បើជើងប៉ាតាផងបើជើងប៊ូរាល់ថ្ងៃផងធ្វើការណាអូនអើយមិនមែនពាក់បើជើងផ្ទាត់បានណាយើងជាមេទេគាត់ណាម្ដងម្កាលតែនៅផ្ទះគាត់មិនដែលពាក់បើជើងអីចឹងទេនេះខ្ញុំថាយកអានេះបងអើយលូកាត់តិចក្រាញអាគល់កញ្ចក់គាត់នឹងទីទៅព្រោះគាត់ថាឈឺខ្លាំងណាស់តែហ្មងណាបងចាអញ្ចឹងហើយនេះអាដៃនេះអូយឆ្កឹះចេញមកហើយបងអើយឃើញទេឃើញទេគាត់ថាអូនអើយស្រួលបួតទេណាអូនណាបងចង់ហៅគូតចង់ហៅបុកដបូលហាងអូនឯងហើយថាមិនអីទេបងខ្ញុំចាប់ជើងបងជាប់ហើយថាបងកំភៃណាបងណាចាំតែហៅគូតទៅបងចាហើយស្រួលបួតណាកុំចេញឧស្ម័នកាបូនិកមកបងណាអត់ស្រួលទេណាខ្ញុំនេះស្លាប់តើងឥឡូវអើយនិយាយពីថាចេះបងឆ្កឹះចេញអានទីនោះហើយគាត់ថាធូរជើងត្មងអូនអើយហើយឥឡូវហ្នឹងគឺចាប់ដើមចារំលែងជាមួយនឹងអាស្បែកកេមកេមកេមកេហ្នឹងឲ្យគាត់ទៅស្អាតចឹងទៅឲ្យវាមានសោភ័ណភាពចាហើយចង់បញ្ជាក់ថាអញ្ចេះបងឯងនៅក្នុងហាងមានសេវាកម្មច្រើនណាស់ផ្នែកសាឡនណាបងឯងចង់មកដាក់ពណ៌សក់ផាត់មុខធ្វើសក់ឬក៏អូសក់ត្រង់អីអីហ្នឹងបងញិចមុនម៉ាសាមុខអីហ្នឹងធ្វើជាក្រានទាំងស្រីទាំងប្រុសកូនក្មេងក៏ធ្វើដែរប្រាប់ពីត្រង់អញ្ចឹងត្មងទៅបងអើយចាហើយទីតាំងនៅលើផ្លូវ261នៅចិត្តអត្តការដ្ឋានខណ្ឌទួលគោកហ្នឹងទេសំណង12យើងហ្នឹងបងចាបងឯងឆាតចូលពេកមកបងអើយតម្លាក់ location ជូនត្មងបងអត់មានខ្មាស់មានអៀននឹងអង្គុយសង្ងំឈឺខ្វេះខ្វៀខ្វេះខ្វៀខ្លួនឯងទេណា។